ជំរាបសួរអ្នកស្វាគមន៍អស់លោកនាងមកកាន់ឆានែល YouTube អេម៉ាធីធីដល់ពេលនេះក៏សូមជូននៅព័ត៌មានសិល្បៈដែលតកតងទៅនឹងតារាចម្រៀងនៅក្នុងផលិតកម្មថោនចាស់គឺលោកគូម៉ាចាចឹងគូម៉ាធ្វើការឆ្លើយតបទៅនឹងព័ត៌មានដែលលោកប្រមានប្តឹងអ្នកលេងបណ្ដាញសង្គមម្នាក់ដែលប្រាស់ឈ្មោះលោកចាចឹងចង់ដឹងថាតើគាត់បកស្រាយយ៉ាងណាជាមួយនឹងដំណឹងមួយនេះចា ចាំការពីពេលថ្មីៗនេះផងដែរមានសារព័ត៌មានជាច្រើនគឺបានចុះផ្សាយប្រងព្រឹត្តតែម្ដងជាមួយនឹងតារាចម្រៀងលោកគូម៉ាដែលប្រមានប្តឹងទៅបរិមាណអ្នកយកឈ្មោះទៅប្រើនៅលើបណ្ដាញសង្គមTikTok បើសិនជារូបគេចាយកឈ្មោះលោកទៅប្រើប្រាស់ក្នុងរឿងដែលមិនត្រឹមត្រូវ ខណៈពេលមុននេះបន្តិចតារាចម្រៀងរបស់ផលិតកម្មថោនគឺលោកគូម៉ាក៏បានបង្ហោះសារឆ្លើយតបថា សូមប្រកាសជាសាធារណៈថាខ្ញុំមិនបាននិយាយពាក្យថាប្រមានឬក៏ប្រមានប្តឹងនរណាម្នាក់ទេសង្ឃឹមបងប្អូននៅក្នុងបណ្ដាញសង្គមបានដឹងចំពោះចំណងជើងព័ត៌មានដែលសរសេរពិតជាមិនដូចនៃទាំងស្រុងក្នុងអត្ថបទព័ត៌មាននោះទេសូមអរគុណ លោកកុមារបន្ថែមទៀតថាចាខ្ញុំពិតជាមិនចង់ឲ្យរឿងទាំងនេះខ្លាយទៅជារឿងរំខានដល់អារម្មណ៍បងប្អូនអ្នកលេងបណ្ដាញសង្គមនោះទេហើយខ្ញុំក៏មិនចង់ចំណេញឬក៏ចាយកចំណាប់អារម្មណ៍ពីរឿងទាំងនេះដែរសមត្ថភាពដែលខ្ញុំមានគឺការច្រៀងចម្រៀងខ្ញុំច្រៀងចាបំពេញចាច្រៀងបំណងចាដែលខ្ញុំមកចង់បានគឺចង់ឲ្យបទចម្រៀងរបស់ខ្ញុំមានការស្រឡាញ់ចូលចិត្តពីសំណាក់ពុកម៉ែបងប្អូននេះគឺគ្រប់គ្រាន់សម្រាប់ខ្
នដែលនិយាយថាលោកប្រមានប្តឹងទៅលើអ្នកដែលយកឈ្មោះលោកទៅប្រើប្រាស់លើបណ្ដាញសង្គមមិនត្រឹមត្រូវនឹងចាមិនមែនជាការពិតនោះទេចាឲ្យមួយវិញទៀតចាសម្រាប់ចំណងជើងសារព័ត៌មានគ្រាន់តែដាក់ដើម្បីឲ្យមានចំណាប់អារម្មណ៍សម្រាប់អ្នកចូលទស្សនាបានច្រើនតែប៉ុណ្ណោះក្នុងអត្ថន័យនឹងគឺមិនដូចទេចាឲ្យមួយវិញទៀតសម្រាប់អ្នកខ្លះគឺគាត់អត់អានចាទាំងស្រុងទេគាត់មើលតែចំណងជើងឲ្យកាត់សេចក្តីយកតែម្ដងឬក៏ខមមិនជាពាក្យពេចអ្វីអ្វីផ្សេងផ្សេងទៅតាមចិត្តរបស់គាត់ខឹងឬក៏ចាគាត់គ្រប់គ្រងឬក៏មិនគ្រប់គ្រងដូចអញ្ចឹងទៅចាចឹងនេះខ្ញុំក៏សូមអញ្ជើញជាមួយនឹងអពរដមីនក្លីដែលតកតឹងទៅនឹងតារាចម្រៀងគូម៉ាចាដែលបានឆ្លើយតបទៅនឹងអពរដមីនដែលបាននិយាយថាលោកប្រមានប្តឹងអ្នកលេងបណ្ដាញសង្គមម្នាក់ចាក៏សូមអញ្ជើញតែត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតពី Channel នេះខ្ញុំនេះគណៈពេលនេះចាសូមអរគុណសូមជម្រាបលាបន្តទទួលបាននៅវីដេអូថ្មីៗជា